សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា ផ្ដោតទៅលើប្រធានបទសំខាន់ថាតើខាងមន្ត្រីមូលដ្ឋានជាពិសេសគឺមន្ត្រីជាប់ឆ្នោតនៃគណៈបកប្រឆាំងដែលនៅមូលដ្ឋាននោះសង្កេតឃើញយ៉ាងណាអំពីការចែកលុយដល់ប្រជាពលរដ្ឋក្រីក្រនៅក្នុងមូលដ្ឋានតើមន្ត្រីដែលធ្លាប់បានប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងឲ្យធ្វើជាតំណាងរបស់ពលរដ្ឋនៅក្នុងសហគមន៍ក៏ប៉ុន្តែត្រូវបានគណៈបកកណ្ដាលអំណាចរំលាយចោលគណៈបក សង្គ្រោះជាតិចោលទៅធ្វើឲ្យក្រុមប្រឹក្សាឃុំសង្កាត់ដែលបានជាប់ឆ្នោតនោះបាត់បង់ឱកាសនៅក្នុងការបម្រើរាស្រ្តតែយ៉ាងណាពួកគាត់ថាពួកគាត់នៅតែបានឃ្លាំមើលដំណើរការនេះហើយនឹងបានផ្ដល់មួយជ្រុងអំពីទិដ្ឋភាពជាក់ស្ដែងថាតើប្រាក់ដែលផ្ដល់ដោយរដ្ឋាភិបាលនេះនឹងបានផលដល់ប្រជាពលរដ្ឋនៅមូលដ្ឋានប៉ុណ្ណាដើម្បីកុំឲ្យខាតពេលយូរនៅក្នុងរាត្រីនេះយើងមានភ្ញៀវពិសេសរបស់យើងហើយគឺកញ្ញា
Cha xong chuẩn bị xua ông pro mùng này đấy, nâng xong chuẩn bị xua đau lục tan lục dây ông phụ mình bong bong được học phòng đài. Và dân khán ban chụp chơi kia du hai tam bản đan sai toal bản này đại sa tại pa nhà chụp người covid đập vùng buôn tại giang na khi mà ri ri nâng ban chụp cả nhà mà đòn tiết hai cả trong đăng âm pi sát thành âm hiệp chạy sát đai đai môn đầm bông môn nâng chập đam châu đo ca chơi chơi ní cả trong đăng đai tha khuộc này ca bắt chân out không sừng cắt pi chân năm còn lon tới nước tâm tai rụm lon phật tới tây bình ngày tị buôn khai mi thuận na nó cứ chia khuộc nước non ca bắt chân out không sừng cắt đại bộ chân đặt cả pi pi pon đập bổm pel đại cả nhà đầm nang ao khang không ô chờ sang cả ô cha nữa bắt đầm bong nó cứ ban chuột chân out chia không phát xa khôm và này thà chỉ chạy sẵn cắt nơi tí nó đầm bay đầm nàng ở chế bộ có bắn tay đời xa tay ca đài cả nạp bạc ca đầm này nâng rủm liên cả nạp bạc sẵn cụ chiếc pram khai cà rai màu nâng có thua ai đầm này nâng bắt bóng tử vinh đời xa cái đọ hột dục tử vinh cho tử chạy cái này tới khang cả nạp bạc ca đầm này khá tư cả nạp bạc đợt tí khá tư hay thua ai cả nhà mà đòi bê ní cà rai bì ca nghe tử tù tiên rộng tử tù tiên nâng cứ miên lụa nồm bánh chốc nồm bánh chốc nâng tiên sọt nâng qua miên ca bạc lụa đai đời xa tay chào ta chỉ cầm một tiêm nồng bị chọc một tiêm ấy như nào nó cứ như tha bị bại lấy xong riệp rập tru tru âm pi sát than âm pi chạy sát đai nơi pe đai mình ban bầm ra riệp đôi ở vây để riệp bao chân nào ai nó ta lủng bạ rồi có sao sát đai phần nào bạ cha sao chị thay mà đang tiếc nhom xong chuẩn bị xua lục tan lục dây ông phụ mình bằng phụ được ở kia tam bất tử sẹp nhom cứ dương miền ca sát đai bầm phớt đại sa dương miền bầm nón miền chăn tẹt không ca từ bầm pin ở cái tập bậc cách ở trên nẹp bầm ra bảy triệu bớt nước nông mùa là tháng đây bảy triệu bớt ban bớt nát ở nhà bạc phòng cứu chiết hay chiết bị xe cả bị ngày tị buồn khai mỹ thuật nát nam pi phòn đập bầm pơ nắng sầm nhẹ nơi sầm cát ô chan nắng cứ bảy triệu bớt tự bớt nát chưa ra mình tên rồi hỗ trợ đo cao sắp phía rồi ở bị chung mua bong ổn đại miền chung mua nước nông bản trị bớt nát hay sầm nhẹ cái nạp bạc phòng cứu chiết cứ chia rồi hỗ trợ đo pi phòn ở buồn rồi mà pay vào mùi sầm lấy nhau mình thấy chia chưa ra dương chia ban bầm pơ asnet cái nạp bạc căn năm nay để chọn để thuê chỉ trả dần cả nâng cự ban tại buôn Arsenal thì mình thấy dựng ban bumper cái nạp bạc chỉ chốn ban buôn mình thấy dựng đần đau sai cả vật hay là vậy để dựng đần đau ban sai cả vật thì cái nạp bạc chỉ chốn nâng cự đời xa bởi chỉ bớt quật ở chung nưa không cả được non được bao cái nạp bạc căn này ở trên đàn nạp mà hơi đây mình ban bầm ráo bầm pin xịt đầy tre ca được bao chỉ bớt nơi mua lịch hàng tiếng khi nhóm tiếng bởi chỉ bớt miền ca sọc đại tại ở vậy để bớt miền ca sọc đại khăn bầm phật nô mình thấy ca tổng lệ ca đọ sật nhóm cư mẩn ban tam vị đạo vị chư chỉ nhẹ đọ thế vũ anh nạt đọ bạc rồng bạch sa không dừng cắt thèm chín năm hay nhẹ đại ai miên sật đọ miên ẩm nai đọ tu nịt ti rồng bạch sa ở không dừng cắt nó cư miên tai vị chư Phật tại tôi từ với cư cây mật đọ đầm nai rồng bạch sa không dừng cắt để bao chín nào chuộc bầm ra vị chư Phật ban vị về tại buôn khai chất buôn khai vẫn nọ anh đang anh đại phu ở vị chư Phật sáu đại hay ở với mũi đại sủng khăn phu ở vị chư Phật quật căn tại miên ả rầm sau đây sau sự việc lắng nốt ở miền tây tha nhẹ đây từ tua ban hôm nay người đồng bào ở công việc ta không dừng cắt đại miền ở bầm pơ ác nạn nắng ở tua này ti đừng ở nắng tới bán đỏ hot vô từ ao cái nạn tạ căn ẩm nại bình hay cái nạn tạ căn nãy đang xẹp với tháp chụp rót bán bóc mặt ở phơi chỉ trang dừng cắt thì anh đây chụp rót miền ca sau đây tập lớp mà đo cái ao bị miền ca đỏ tua này ti đỏ đầm nay
tới sầm nhập nhưng khi nhôm đôi chia lục tan lục dây ông phụ mình bạn đang ở dựng bàn mà bọc một cục bò chỉ thon mà đa chỉ phô rất sáng mạnh có vấn tay ca bọc một cục bò cứ miên ca bị bạ miên tiền sân tha dương cũng ai ru ban sân tháp bay khla dương thun tháp á xong bây giờ dân mà bọc một cục bò rồi si hay miên ca rụng khang sập bạc giang chọc lịch chọc cao hai lần là ca một cầu ở nhà thôi mà khoan mơ dương ở đội dương đang chia mà lúc khó chịu bập tới tiệt anh ngay để vừa khi chia ở chia bảo vật thoa mặt đa nâng miên ca bị bạc nông ca và có một robot rosi ở phòng đài hay xem xong mình che ở bong pro muôn nred có đôi chia ở lục ta lục dây ông phu mình bong ổn từng ở khi phòng đài tha hang nông bị chọc robot nhìn khi bạn bật hơi để ra miên bàn hà chia ra mình tên đại dương mình ai ạ thạ thì bài vàng បាទខ្ញុំចូលរួមសោកស្ដាយផងដោយសារតែឮសូននំបញ្ចុកហ្នឹងគឺខាងនៅក្រៅប្រទេសហ្នឹងកោពុះគ្រូគ្រូបាត់ហើយតែយ៉ាងណាហាងនំបញ្ចុកកញ្ញាបិទបាត់ទៅហើយឥឡូវនិយាយអំពីការដែលកញ្ញាបង្ហាញអំពីទុកលំបាកក្នុងនាមជាចៅសង្កាត់ជាប់ឆ្នោតមានប្រជាពលរដ្ឋបោះឆ្នោតដឹងហើយគឺនៅសង្កាត់នៅម្ដុំហ្នឹងគឺ7អាសនៈបានទៅខាងគណៈបក្សសង្គ្រោះជាតិបានទៅគណៈបកប្រជាជនតែ4អាសនៈទេដូច្នេះបានន័យថាប្រជាពលរដ្ឋហ្នឹងបានសម្រេចជោគវាសនានៅក្នុងអ្នកណាគួរតែជាអ្នកដឹកនាំគួរតែជាអ្នកតំណាងរបស់ពួកគាត់ហើយឥឡូវអ្នកតំណាងរបស់ពួកគាត់ហ្នឹងបើកហាងលក់នំបញ្ចុកហាងនំបញ្ចុកបាត់បាត់ហើយឥឡូវរបរទទួលទានអីផ្សេងទៀតដែលកន្លងមកហ្នឹងឃើញមានលក់ជាកបោបមានលក់ជារបស់របរដូចមានជាក្រូចជាអីខ្ញុំឃើញនៅតាមបណ្ដាញសង្គម Facebook ដើម្បីធ្វើរបរមួយតាមសមាជីវោទៅតាមភាពស្របច្បាប់ត្រឹមត្រូវនៅក្នុងការចិញ្ចឹមជីវិតតែយ៉ាងណាទៅពេលដែលកញ្ញានិយាយអំពីចៅសង្កាត់ហើយត្រងការធ្វើទុកបុកម្នេញចាស់រះនៅក្នុងសង្កាត់របស់កញ្ញាទៅវិញអ្នកដែលបោះឆ្នោតឲ្យកញ្ញាទៅវិញតើស្ថានភាពពួកគាត់នៅពេលនេះយ៉ាងម៉េចទៅហើយបាទអឺជាការពិតណាស់បន្ទាប់ពីនាងខ្ញុំបានមកប្រកបមុខរបររោស៊ីបាក់ហាងនំបញ្ចុកនេះការទំនាក់ទំនងរវាងខ្ញុំនិងពលរដ្ឋហ្នឹងក៏ពុំបានស្និទ្ធស្នាលដោយអ្វីណានៅពេលដែលខ្ញុំបានបម្រើពលរដ្ឋទេពីព្រោះពេលបម្រើប្រជាពលរដ្ឋគឺតួនាទីកាតព្វកិច្ចយើងគឺបម្រើមានន័យថាយើងធ្វើការបម្រើនៅឃុំសង្កាត់កលែងរដ្ឋបាលផងហើយយើងចោះទៅចូលរួមអភិវឌ្ឍក៏ដូចជាផ្សព្វផ្សាយនៅព័ត៌មាននានាធ្វើយ៉ាងដូចម្តេចឲ្យប្រជាពលរដ្ឋនឹងទទួលបាននៅការយកចិត្តទុកដាក់ពីអាជ្ញាធរមូលដ្ឋានក៏ប៉ុន្តែសម្រាប់ខ្ញុំជាពលរដ្ឋធម្មតារយៈពេល3ឆ្នាំមកហើយយើងគ្រាន់តែអាចជួបប្រជាពលរដ្ឋតាមរយៈទូរស័ព្ទតាមរយៈគាត់នឹកនីខ្ញុំទៅគាត់ខលមកខ្ញុំឬមួយក៏យើងអាចជួបពួកគាត់តាមរយៈការចែកដំនៅពេលដែលនាងខ្ញុំទៅផ្សារទិញអីវ៉ាន់សម្រាប់មកលក់ដូរឬមួយក៏ពេលដែលខ្ញុំចង់ធ្វើបុណ្យទានម្ដងមកការនឹងនាងខ្ញុំតែងតែមានមនោសញ្ចេតនាជាមួយលោកតាលោកយាយប្រជាពលរដ្ឋដែលក្រីក្រនៅសង្កាត់អូចាស់ហ្នឹងនាងខ្ញុំតែងតែឆ្លៀតទៅចែកជំនួយមនុស្សធម៌ទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានក៏ប៉ុន្តែអាការចែកអ្វីទាំងអស់នោះហ្នឹងក៏មានការពិបាករហូតដល់ពលរដ្ឋខ្លះដែលគាត់ក្រមានតែគាត់លើកដៃសំពះខ្ញុំវិញគាត់បារម្ភអំពីសុវត្ថិភាពរបស់នាងខ្ញុំដែលគាត់មិនឲ្យខ្ញុំទៅទេពេលខ្លះគាត់អត់មែនទេហើយចែកគាត់អង្វរយើងខ្លាចរោសិតអើយកុំមកអីក្មួយខ្លាចមានបញ្ហាព្រោះមានប៉លីសមានអីគេចាំថតចាំអីអញ្ចឹងទៅអានឹងឯងដែលធ្វើឲ្យអាការទំនាក់ទំនងជាលក្ខណៈមនោសញ្ចេតនាទោះបីខ្ញុំបញ្ចប់មុខតួនាទីត្រូវបានដកហូតក៏ដោយក៏ប៉ុន្តែអាការរាប់អានក្នុងនាមមនុស្សដែលស្គាល់គ្នាក៏ពិបាកដែរមានន័យថាបើយើងទៅសង្កាត់អូចាគឺយើងជាមុខសញ្ញារបស់គេទៅហើយអានឹងឯងដែលធ្វើឲ្យខ្ញុំមានការសោកស្ដាយមែនទែនសូម្បីតែខ្ញុំជាស្ត្រីម្នាក់គ្រាន់តែថាមានការនឹកនាមានការនឹករលឹកសម្រាប់ពលរដ្ឋហ្នឹងក៏មានការលំបាកក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយរាល់ព័ត៌មានទាំងឡាយណាពីប្រជាពលរដ្ឋអូចាខ្ញុំតែងតែយកចិត្តទុកដាក់បំផុតដោយកន្លងមកក៏មានប្រជាពលរដ្ឋនៅសង្កាត់អូចាគាត់បានលេង Facebook តាមរយៈក្នុង Facebook ក៏យើងមាន friend ជាមួយគ្នាតាមរយៈបងប្អូនខ្លះដែលគាត់ជាយុវជនទេគាត់មានឪពុកម្ដាយនៅក្នុងសង្កាត់អូចាក៏ប៉ុន្តែគាត់ទៅបម្រើការងារនៅប្រទេសថៃក៏យើងបានទំនាក់ទំនងគ្នាតាមរយៈបណ្ដាញសង្គមសួរសុខទុក្ខគ្នាផងដែរហើយការលំបាកសម្រាប់ពលរដ្ឋនៅសង្កាត់អូចាក្នុងកំឡុងពេលកូវីដនេះគឺពួកគាត់មានបញ្ហាព្រោះនៅសង្កាត់អូចាប្រជាពលរដ្ឋក្រមែនទេទោះបីនៅក្នុងក្រុងក៏ដោយក៏ប៉ុន្តែសម្រាប់អូចាមួយគឺសម្រាប់ខ្ញុំដែលផ្សារភ្ជាប់ជាមួយប្រជាពលរដ្ឋសឹងតែគ្រប់ខ្នងផ្ទះទៅទៀតនោះគឺយើងដឹងអំពីជីវភាពក្នុងការរស់នៅក្នុងការរស់ស៊ីទទួលទានរបស់ប្រជាពលរដ្ឋតើប្រជាពលរដ្ឋក្រកម្រិតណាប្រជាពលរដ្ឋមានជីវភាពកម្រិត
thu thia cầm rất nát nâng chia bộ đọc cầm rất nát để ai miền lật thiệp ở cực quán không ca ru nữ không pê đại miền bị bạc COVID này bạn sắp tới cứ cái nhà chơi sừng cát ô chá nơi tại miền lật thiệp không ca cực quán không ca đăng sóc tục rồi bảo bị chia bộ đọc đại bạch nát ai cái nhà bà tôi bây chia cái đọt đầm này như cả đói cứ bây chân nắm bầm ra ở riêng bàn tập hai chữ buôn khái cái đọt từ bệnh bắt hay lấy ăn nặng nít to tập pipo mà pay pi ấy nó bàn chập được chứ này nó không sát than là pi bắt nít mình bàn bầm ra bây chia bờ rót là không pi sập cho bắt bởi cái đọt tập bắt nít ở dương nhiệm mau pi riêng sóc tục rồi bảo bây chia bờ rót nó không sạ cùng năng những đăng hai rồi tha pi bá không pe thay nít quạt chạy lôi lôi hơn sai năng cứ bàn bạc cả chạy lôi đào nẹt cỏ nơi tu tiếng bát tế đã miền bà man chia bổ môi san cua sa nước không xả côm rồi bao cả nhà bát tam ở vây đây cả nhà miền bát sa mình những con miền này khoác hạt một chấm nuôn đã bát tam đang cho ở lấy nít nữa để ca để chạy prạ chạy anh chẳng bổ môi khai cày than là phim covid đã bổ buồn ban ca la mau nít ta ban chút chìm đó bát chia bớt xả côm nuôn đại thế cả nhà đang phân ná thập phụ quạt ban tự tuột phò lấy khai thế rồi còn miền bản nhà ấy đã bạn cha nhâm sông chỉ nghiệp tha không niêm niêm nhom đại thua thưa chè nhà thơ rồi dạ bê clay có bật mén hay bạch bón niêm nhom chia chia bờ rót thoa mặt đá nhom cà phê sâm anh nhom bán đập nơi phần một đoạn tha bị bá để bán clay đầy pì ca ở đòi chia sạch prạ tới đòi bờ rót đại miền chỉ vật hiệp clay cro cro cầm rất mui cro cầm rất pì bán prạ ประมาณกําหนดมวยกําหนดปีประมาณนั้นក្នុងកំឡុងពេលកូវីដនឹងក៏អានឹងធ្វើឲ្យខ្ញុំរីករាយចាស់ខ្ញុំរីករាយហើយសប្បាយនៅពេលដែលមានការឧបត្ថម្ភដល់អ្នកក្រីក្រក៏ប៉ុន្តែទន្ទឹមទៅនោះក៏មានខ្ញុំខ្វល់ខ្វាយមានអារម្មណ៍ខ្វល់ខ្វាយដែលថាយើងដឹងហើយថាការបែងចែកប្រាក់ mình tha tại không cùng lòng pe covid năng tế dân khơi cả lòng mà hai tụi bay miền ca chạy ông nói niệm sĩ nia nia chạy chùm nuôi ở xem xem tại tại miền ca rơ ao miền ca và căn nên ca cái nạp bạn vô bài hay ở trên tôi tới đây dân thuật lưu bóng của ông được không mình đang từng cung và đôi chị cha cha còn miền bắc sáng hết nè thằng này ọt clean chờn tập ban tôi dạy nhẹ để clean bật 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 nâng cứ mình tự tua bàn tì để sang miền ca rơ ao tì nhóm cắt cả nhà tì ọt clean thì mình nhớ sầm đau từ lên nè mình clean nè mình men nè khoa khá tinh chăng ấy chà nơi tam phong thì xa tam phong phụ nhom chở tần giấy than nẹt clean nắng cứ nẹt miên này tại sầm rạp nẹt clean nắng cứ nẹt cỏ và chỉ tôi tới pịa ní nhom xong và bấm lưới nó đầy xa tai dương gì pịa tha nẹt clean nắng sầm đào nẹt cỏ còn bên tai không này ní cứ ban này nẹt bột nắng clean ban này mình clean là bình và chỉ pịa lên pịa thì ở công trình mà chẳng hay miên ca rư ao miên ca bánh chay mà mình smile pịa nẹt cỏ pịa chân mình ban tự tua nơi ở chùm nuôi từng ngõ nụ anh đang chia bắt vì sao chia vậy na để dựng bạn đang ngày tụt pe nụ tụt bay miên cả nã bạ và trang miên cả nã bạ sông cruise cả đó nơi tầm miên cả bay chạy mình smart tiếp đời xa ở cả được nuông miên cả và căn bạ phụ chân tư cho tụm ruộng tại nơi không không sẵn cam nơi tam mù lật than ở lâu ní bạ chợ bán cư miên tại ai gặp bạn từ tiện nụ riêng ấy đại thưa ai chưa bận ở miên chùm nưa miên sông khâm ông pika bay chạy sạch bạ pi ở đợt tháp bị ba ở trong cuộc bệnh ha covid để đo sạch bạ không dẹp pe để đợt tháp bị ba bằng cả này nơi pe để khi nhóm ban đập phải xe rồi bỏ một đợt tháp bị ba cà pi mà sơ mình nắng cứ khi nhóm ban tới chạy nơi website ở mũi ở nơi pe mũi à kệ lịch ca ca tham công bệnh xe ở chết quan tiền cùng nắng ở khi nhóm nắng khi nhóm ban mơ kê tranh ăn được cái đợt không cà đo sạch bạ sầm đẹp ở chôn cây cỏ nắng không cùng lùng pe covid nắng cứ cái ba cho hạt lệ khá đôi ở xong đạch để cho hôn sáng nó tăng bị ngay thì đọc bì á tăng bị ngay thì đọc bì chẳng à bò rầm nhìn nó cứ dương ở từ tua bán đâm tua tới sau rồi hốt đọc nhóm ban từ ở chạy ở bò rầm nhìn xanh xanh để tẹt tôm từ nâng bánh hạ bà đo sạch bạc nâng ở nhóm ban ở chỗ từ đạp nơi phê nơi xa bò rầm nhìn muối cứ dương ban đạp nơi ca thay ca rồi bò rộn mình trây cơ xuống phang ca ca bị ngay thì mà phê nâng ông pi ca bà đo sạch bạn từ đó chưa bắt đầu nâng từ cái chập đầu ở ao ông tiêu niêu ở nhà thô bẹ quan ở niên niên nó sập sai từ đó bắt đầu nâng mua là tham ở đằng ông pi cá bắt đầu sạch bạn pi rót tham bị bán từ đó bắt đầu đại cây con nữa ai mua là tham không nâng đấy ở câu ca rồi bảo kê nè để ai từ tụi bạn sạch bạn nâng cứ từ bấm pin lại hàng tỷ lại hàng tỷ muối cứ nè đại miên ban sao mà thua ban sao mà thua nâng đại phía xa nơi tạm phong phía xa sao mãi nâng cứ bộ phim chờ ta hai tháp ban cây cỏ chăng anh đang lệ than ti muội để cây đầm rừng chăng nẹt đại miên ban nâng hai
គឺទៀមទាឲ្យគាត់ទៅចោះឈ្មោះឬមួយក៏ផ្ទៀងផ្ទាត់ឈ្មោះនៅឃុំសង្កាត់ដែលពួកគាត់រស់នៅអញ្ចឹងរហូតមកដល់ម៉ោងនេះក្រោយពីខ្ញុំបានឆែកផេករដ្ឋាភិបាលផងក្រោយពីខ្ញុំបានតាមដានព័ត៌មានផងខ្ញុំក៏បានតំណាក់តំណងសួរលោកតាលោកយាយដែលខ្ញុំស្គាល់នៅសង្កាត់អូចាព្រោះធម្មតាមនោសញ្ចេតនាចង់ឲ្យពួកគាត់បាននៅពេលដែលរដ្ឋាភិបាលប្រកាសក៏ប៉ុន្តែនៅពេលដែលខ្ញុំសួរព័ត៌មានអ្នកដែលធ្លាប់មានបានក្រីក្រនឹងហើយគឺពួកគាត់អត់ទទួលបានព័ត៌មានពីអាជ្ញាធរទោះតែសោះចាអំពីព័ត៌មានដែលតម្រូវឲ្យអ្នកដែលមានបានសមត្ថភាពនឹងទៅចោះឈ្មោះនៅឃុំសង្កាត់មានន័យថាព័ត៌មានហ្នឹងអត់ទទួលបានទេអញ្ចឹងកាលណាគាត់អត់ទទួលបានគាត់អត់ទៅចោះឈ្មោះអាសាច់ប្រាក់ដែលបើកដោយរដ្ឋាភិបាលជូនដល់ពលរដ្ឋក្រីក្រកម្រិត1កម្រិត2ហ្នឹងគឺប្រកាសជាមិនបានទេព្រោះលក្ខខណ្ឌគេកាលណាអត់ទៅចោះឈ្មោះគឺអត់បានទី1ទី2សម្រាប់ខ្ញុំគិតថារាល់ការផ្សព្វផ្សាយនានានៅថ្នាក់មូលដ្ឋានហ្នឹងតែងតែមិនបានដិតដល់មិនបានយកចិត្តទុកដាក់ដោយមានការអំពាវនាវរបស់រដ្ឋមន្ត្រីក្រសួងផែនការអញ្ចឹងសូម្បីតែខ្ញុំនៅក្នុងទីក្រុងផ្ទាល់ក៏ដោយខ្ញុំមិនដែលបានឃើញរដ្ឋាភិបាលចាក់មេក្រូផ្សព្វផ្សាយអំពីរឿងបញ្ហាការទទួលសាច់ប្រាក់នេះហើយឲ្យពលរដ្ឋទៅចោះឈ្មោះនៅឃុំសង្កាត់ឯជាពិសេសអ្នកដែលមានបានក្រីក្របានសមត្ថភាពនឹងផងដែរអញ្ចឹងអានឹងប៉ុន្តែក៏ខ្ញុំនៅតែគិតថាប្រហែលជារัวអនុក្រឹតក្តីរัวប្រសាសរัวកម្មពៀនីរបស់រដ្ឋមន្ត្រីនានាក្តីច្រើនតែមិនសូវបានយកចិត្តទុកដាក់ពីសំណាក់អ្នកដែលបំពេញតួនាទីនៅមូលដ្ឋានប្រហែលទេក៏ប៉ុន្តែពួកគាត់យកចិត្តទុកដាក់ទៅលើអនុសាសន៍របស់សម្ដេចតេជោទៅវិញអញ្ចឹងការពីម្សិលមិញសម្ដេចតេជោបានមានអនុសាសន៍ថាសូមឲ្យមានការផ្សព្វផ្សាយទៅដល់ក្រសួងពាក់ព័ន្ធនានាឲ្យបានដឹងអំពីព័ត៌មាននឹងអញ្ចឹងខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋធម្មតាខ្ញុំនឹងរងចាំមើលបន្តទៀតថាតើអនុសាសន៍របស់សម្ដេចនឹងត្រូវបានអនុវត្តបានពេញលេញដែរឬទេសម្រាប់បំរើសេចក្តីត្រូវការក៏ដូចជាជួយពលរដ្ឋក្នុងពេលដែលប្រជាពលរដ្ឋមានការលំបាកក្នុងកូវីដនេះពីព្រោះយើងដឹងហើយថាសម្រាប់ប្រជាពលរដ្ឋគឺត្រូវការមែនទែនត្រូវការមែនទែនពីការជួយពីការឈឺឆ្អាពីការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលមកដល់ប្រជាពលរដ្ឋក្រីក្រនៅមូលដ្ឋានពិតប្រាកដបាទអរគុណកញ្ញាណាស់ដែលបានពន្យល់ក្បោះក្បាយអំពីលក្ខខណ្ឌនៅក្នុងការដែលមាននៅក្នុងអនុក្រឹត្យហ្នឹងគឺជាការពិតខដែលអាចទទួលបានប្រាក់ហ្នឹងគឺទាល់តែមានបានក្រីក្រហើយទៅផលិតនៅឃុំសង្កាត់កញ្ញាលើកចំណុចមួយគួរឲ្យចាប់អារម្មណ៍មែនតើនៅពេលដែលថាបើសិនជាប្រជាពលរដ្ឋក្រីក្រនៅទូទាំងប្រទេសបែបនេះដែលការធ្វើការស្ទង់មតិឬស្រង់ស្ថិតិហ្នឹងវាគួរតែមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយប៉ុន្តែបើស្ដាប់អ្វីដែលកញ្ញាបកស្រាយហើយខ្ញុំបានសម្ភាសប្រធានសហគមន៍កសិករ11ខេត្តក្រុងយើងស្ដាប់មន្ត្រីអង្គការសង្គមស៊ីវិលស្ដាប់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយអ្នកស្រីផៅយើងអីនៅម្ដុំព្រែកជីកជីខក្រោមនៅឯស្រែអំបិលកោះកុងឯណោះក៏ពួកគាត់ថាមិនបានទទួលព័ត៌មានតតែសោះនេះគឺជារឿងមួយផ្លាច់ដែរដោយសារតែរឿងទូទាំងប្រទេសដែលត្រូវចែកលុយឲ្យប្រជាពលរដ្ឋបែបនេះហេតុអ្វីក៏មិនមានការផ្សព្វផ្សាយខ្ញុំបានឃើញព័ត៌មានដោយកញ្ញាមានប្រសាសន៍អញ្ចឹងគឺនៅតាមបណ្ដាញសង្គម Facebook របស់ក្រសួងផែនការដែលស្នើឲ្យចុះផ្សព្វផ្សាយក៏ប៉ុន្តែយន្តការដាក់មីក្រូឲ្យដូចជាមានការលើកឡើងដែរថាបើសិនជាចង់ឲ្យប្រជាពលរដ្ឋបានផលហេតុអីក៏មិនធ្វើអា ringtone ក្នុងទូរស័ព្ទដោយ COVID-19 បើកឡើងគ្រាន់តែទេទៅមិនទាន់បានជួបមនុស្សនឹងផងហ្នឹងគឺថាCOVID-19 ត្រូវលាងដៃត្រូវអីអីអញ្ចឹងចុះបើសិនជាប្រាប់ថាឥឡូវដល់ពេលហើយចាប់ពីខែមិថុនាទៅប្រជាពលរដ្ឋនឹងបានលុយពី20ទៅ30ដុល្លារអីអញ្ចឹងឲ្យលឺនៅក្នុង ringtone ហ្នឹងទៅប្រហែលជាបានជ្រួតជ្រាបអស់ចំពោះរឿងនេះតើកញ្ញាយល់ថាតើជាចេតនារដ្ឋាភិបាលនៅក្នុងការដែលថាបើប្រកាសខ្លាំងទៅវាអាចមកទាំងអស់ពលក្រច្រើនទៅគ្មានលុយឲ្យឬក៏គិតថាធ្វើតាមឲ្យតែគ្រប់កិច្ចបាទចា៎ខ្ញុំសូមជម្រាបបងថាតាមពិតទៅបានសមត្ថភាពនេះគឺគេធ្វើរាល់2ឆ្នាំម្ដង2ឆ្នាំម្ដងគឺគេធ្វើបច្ចុប្បន្នភាពទៅលើបានសមត្ថភាពក៏ប៉ុន្តែបើតាមអ្វីណាដែលខ្ញុំបានដឹងនោះគឺបានសមត្ថភាពសម្រាប់ប្រជាពលរដ្ឋយើងមកចំនួនហ្នឹងគាត់បានធ្វើហើយក៏ប៉ុន្តែបានសមត្ថភាពគាត់បានក្រីក្រហ្នឹងគឺអត់ទាន់បានផុតសុពលភាពទេក៏ប៉ុន្តែថ្មីថ្មីនេះហ្នឹងគឺគេបានធ្វើបច្ចុប្បន្នភាពបន្ថែមទៀតតើប្រជាពលរដ្ឋណាដែលគាត់បែកពីគ្រួសារផងគាត់ទៅហើយគាត់នៅតែមានជីវភាពលំបាកទៀតអាហ្នឹងគេធ្វើបច្ចុប្បន្នភាពដើម្បីបញ្ចូលហើយនឹងដឹងអំពីតិន្នន័យអ្នកក្រីក្រកម្រិត1កម្រិត2បន្ថែមទៀតក៏ប៉ុន្តែដោយអ្វីដែលបងប្រុសមួយណែបានមានប្រសាសន៍អញ្ចឹងថាយើងធ្លាប់ឃើញថាពេលប្រជាពលរដ្ឋមកពីថៃអី
bà cô bà cá đặt micro ở nơi kia ngay thì cầm túi sa đập buồn ngay ở phía bờ miền ở nam mai không ca ở sầm át đồng bay chia phật bị ca chuông covid ở những tay nắng chặt micro ở nắng sẹp nhóm nhóm lư đài cái lõng máu khơi ở nhà thâu mua lực than cái đấy cầm cái đấy cái thứ bài nâng có bên tai nơi pe đài cá đó sạch bẹt ní ở tam ăn được rất tranh tăng bị ngay ti đập pì hai tam ca ông piêu niu được bò rộn dây cái xuống than ca nút tăng bị ngay ti mà pay hay bởi dân kịch vì ngay thì đọc phim mà đo lấy ngay thì mà phát hiện nó kia cả là khai ấy việc là khai ấy mẹ không cả sắp sai nâng có bình tay mẹ nhắm nhắm vô thả bảo sân chỉ kia ở sắp sai tam dạ ở bà con khâu sản sạp ở miền lư chưa bắt từng ở lư của bệnh mến có bình tay kia ai thua vì thi mùi tiệt cứ ở đây không đau bạp chẳng đang ngay để nhắm vô thả tao và sẽ tập thiệp không cả đau bạp vì sống nặng mê phông nâng tao đọc chưa bắt gây cross mà thiệp nghiệp đài được ọt phủ chỉ tư tới những đáng ngay mê phông mình mến chỉ mê phông đài bầm rào chưa bắt đây chỉ mê phông bầm rào mê phun bầm rỡ phụ tại nó chẳng hay để phụ ở chỉ bọn nó miên ca lục bạc tay sự nghiệp thay nhom thay nhom thêm được thay thế ở cua na tay ở nhà thôn mua lực than ăn sạch rồi bỏ ở sầm đạch để cho hơn sáng để quạt miên sạch cà pi ở mà sầm mấy pi pro pe pa chợ bón đi cứ chỉ pe mua đây chỉ bọn từng ở cầm công tại thuốc lục bạc ở bầm phật ở nơi không chỉ bọn phe bọn nào thêm xong rồi mình lập đó bằng phong lục tan lục dây bằng tích nông nghiêm khi nhóm đại thuộc thơ chỉ chạy dừng cắt và chia bộ đoạn nơi bê đại quát tư tư sẽ vai xa thiệt là nơi dừng cắt cáu sắp phía rồi cứ bị chia bộ đoạn đại chuộng nơi bánh hà chi vập hiệp bánh hà chi vập hiệp rồi bỏ bị chia bộ đoạn thua ai bị chia bộ đoạn tư cầm chay chà tư chay prạc nia nia bì thạ bàn hề rành vật thơ cơ đôi chị ông ca đại dân hai thằng ông ca tôi tình kia tam phong nâng tự tiện nhưng chẳng dân đăng tha bị chia bộ đoạn nát gầy cỏ bị chia bộ đoạn nát đại lục bạn bị chia bộ đoạn nát đại bạch chồm hay ạ ca bánh chay cây cỏ cũng rất mùi cây cỏ cũng rất tinh tiết bảo dân chia ông phụ mình được ta được dây bạn đang hưởng đấy việt vừa ở ông phụ mình căn tại ở pay class một mang pay class dương miên ở rắm tập của mỗi pay class chưa chạm à đấy sao cả bay chạy bằng cây cỏ cũng rất mùi cũng rất tinh đang tiết từ tam bạc phụ tiền nhẹ cỏ mùi chôn ca miên mà tô tới ở nhẹ cỏ pay chôn ca hồ tại con chi ấp miên tới bên tay dẹp tập về nhẹ miên mà tô bằng cỏ cũng rất mùi như thế à nhẹ miên con chi cỏ cũng rất tinh à cũng liên đây ca phát đo à ban sao mà thôi nó có khóc kia ta hơi chẳng hay khi mà mình đăng thè và một đợt tha bị ba quạt ban đăng ẩm pi cả đấy nâng tê à cả đấy nâng anh đẹp phụ ở chỉ bộ đoạn nâng quạt trong phạt bắt đầu à cả đấy nâng anh đẹp phụ ở chỉ bộ đoạn nơi này nâng mình chưa từ lơ ở nhà thâu mua là tham tăng bị phong tăng bị khung nâng cái xa quạt chuộng nơi rương chạy đang quạt đăng nơi bành hà tầng ở nâng chẳng chuyện không ở ca nên phong nãy có khi em xâm nôn bỏ thầm miền nâng phát đo tạm dạ gì giờ đấy tự đo bằng một đặt thả bị bạo quạt bạn đang tha cùng tha lâu rồi tự đo bánh chay để thuở chỉ bắt miên chủng nửa xong bây tại ca phát đo ban sao mà thua ban cây cỏ đo chỉ bắt nâng còn miên ca được ai còn miên ca bánh chay mình mãi này à lứ bỏ bóng hôn lục ta lục dây ông phu mình mình đang đứng mùi cỏ nhà thô ở thân nặng lơ đặt thả bị tới chết liệt đo là anh sa tha cua thua chẳng mấy đầm bay oi bàn phải giọt đo chỉ bắt nâng mùi là than ní cứ chia cùng ru này ca đặt nôn mùi đai ta lấy gì pi cả nhà vinh mật đong là pe đài miền anh nước xa đăng riêng tràn năm năm pi là con xã cúng là bạc luôn vì riêng nẹt cây cỏ chẳng mấy tập hết mùi tập hết pi ta cá bánh chay năng viền miền đầm la phía bên á cho bà sân chia cả nhà vinh bà nơi tuân thì chỉ trai sừng cắt đã kê ập toàn đỏ hột nọ ta cả nhà cù thua chẳng mấy chả trong phố khi nhom bà sân chỉ khi nhom nơi chỉ trai sừng cắt mà đó sập ngay đi càng nghiệp bay để khi nhom thử tìm mùi khi nhom nâng prạ rót cả ba khung sừng cắt để dân miền prạ mùi thay nơi khi nhom prạ rót cả ba nâng cứ xì vá sừng cung nâng nên khi nhom nâng vô prạ xì vá sừng cung nâng đang bay và chung chỉ mỗi trong prasa không dừng cắt tao dân bị thiệt xa tao dân ai vô prarot ba đây mà nay đây pi pra sẽ vào thành công nâng tới chui và chịu prarot không p cùng lung ca lùng bạn nâng đầu vị thế nát đầu đặc biệt rằng mình tí pi khi nhom nâng thôi lịch khất muối từ từ rót tha bị bá tam bị dẹt con tam dẹt hay đang bay xong ao miên ca phần dìa không ca bong pra hệ rành một thâu bong prạ tình nghĩa kia xem xem đại chỉ có đoạn miền ca chúng bẹ anh đang không niêm khi nhom chia trai rằng cắt cứ khi nhom thở thưa bạn nằng ti pi khi nhom nằng ở thưa lịch thật muôi từ khang rót co tấp từ khang ở kia xin lý nằng xong ao miền ca
កុំឲ្យប្រជាប្រដ្ឋអស់លុយមានន័យថាបើអាចកាត់បន្ថយ50 50%បានគឺកាន់តែប្រសើរខ្ញុំនឹងធ្វើលិខិត2ហ្នឹងទៅរដ្ឋហើយលិខិតហើយមួយទៀតក្រុមប្រជាឃុំសង្កាត់នឹងប្រជុំគ្នាដើម្បីពិនិត្យមើលថាវិការសេវាសង្គមហ្នឹងតើយើងអាចមានលទ្ធភាពប្រមាណដើម្បីឲ្យជួយសម្រាប់ទុកទៅដល់ប្រជាប្រដ្ឋនៅក្នុងមូលដ្ឋាន3នៅក្នុងមូលដ្ឋានដែលយើងរស់នៅផងដែរព្រោះវាសំខាន់មែនទែនពេលខ្លះយើងគិតថាយើងចែកអំណោយយើងចែកលុយទៅដល់ពួកគាត់ក៏ប៉ុន្តែយើងត្រូវដឹងថាពិភពចាំបាច់ដែលគាត់កំពុងតែប្រឈមនឹងគឺជាពាក់លុយធនាគារអញ្ចឹងអ្វីដែលពួកយើងអ្វីដែលជាប្រវត្តិចង់បាននោះគឺការពន្យាពេលសងមិនមែនមិនសងទេគឺពន្យាពេលសងហើយមិនមែនតែអ្នកជាពាក់លុយធនាគារមិនមែនតែអ្នកដែលគ្រប់គ្រងអតីតគណៈបកប្រឆាំងនេះគឺអ្នកដែលគ្រប់គ្រងគណៈបកកណ្ដាលអាជ្ញាគណៈបកប្រឆាំងគណៈបកផ្សេងផ្សេងនោះគឺជាពាក់លុយធនាគារទាំងអស់ដូចខ្ញុំបានបញ្ជាក់អញ្ចឹងក្នុងមួយថ្ងៃអង្គុយពាក្យច្រើនក្រៅតែពីក្នុងការធ្វើអត្រានិគលដ្ឋានគឺប្រជាពលរដ្ឋទៅបច្ចាក់ខ្ចីលុយពេលខ្លះគ្រួសារខ្លះមិនមែនខ្ចីតែមួយធនាគារទេមានខ្ចីអាចងការប្រាក់លុយរាប់ផងមានអាយុរបស់ទៅប្រចាំផងពលរដ្ឋក្រីក្ររហូតទៅដល់ប្រចាំអត្តសញ្ញាណប័ណ្ណប្រជាពលរដ្ឋក្រីក្ររហូតសូម្បីតែសៀវភៅស្នាក់នៅសៀវភៅគ្រួសារហ្នឹងក៏យកទៅប្រចាំដែរខ្ញុំជួបដាច់ផ្ទាល់ខ្ញុំធ្វើកិច្ចការងារហ្នឹងដោយផ្ទាល់ជាមួយប្រជាពលរដ្ឋខ្ញុំដោះស្រាយនៅពេលដែលធនាគារប្តឹងពលរដ្ឋអត់ទៅបង់លុយទាន់ពេលវេលាខ្ញុំដឹងអំពីបញ្ហារបស់ពលរដ្ឋនៅពេលដែលប្រជាពលរដ្ឋខ្វះខាតគាត់ត្រូវការអីអញ្ចឹងអ្វីដែលខ្ញុំផ្ដល់អនុសាសន៍ក៏ខ្ញុំលើកឡើងនេះមិនមែនមានន័យថាចង់ចំណេញឬមួយអតីតចៅសង្កាត់គណៈបកសង្គ្រោះជាតិចង់ចំណេញឲ្យមានការកោតសរសើរទេក៏ប៉ុន្តែអ្វីដែលយើងធ្វើអ្វីដែលយើងនិយាយគឺយើងបានដឹងនៅអ្វីណាដែលប្រជាពលរដ្ឋត្រូវការអញ្ចឹងយើងបញ្ចេញនៅសម្លេងផងយើងទៅទូបីរដ្ឋាភិបាលលោកមិនស្ដាប់ឬមួយក៏យ៉ាងណាអានឹងជារឿងរបស់លោកទេក៏ប៉ុន្តែជាសម្លេងប៉ិតជាសម្ដីប៉ិតដែលខ្ញុំបានធ្វើកិច្ចការងារនឹងដោយផ្ទាល់មិនមែន3ខែទេអង្គពូមីលោកតាលោកយាយ5ឆ្នាំដែលខ្ញុំដើរគ្រប់ខ្នងផ្ទះសឹងថាផ្ទះអ្នកមានដែលខ្ញុំមិនបានដើរប្រទេសផ្ទះអ្នកក្រអត់ច្រឡោះខ្ញុំទេអញ្ចឹងឲ្យខ្ញុំដឹងអំពីតម្រូវការអញ្ចឹងពេលនឹងរដ្ឋាភិបាលចង់ជួយប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋសុខចិត្តរីករាយបំផុតសូមធ្វើយ៉ាងម៉េចពន្យាពេលក្នុងការបងប្រាក់ឲ្យអ្នកក្រនេះបងប្រុសមុងណារ៉េតអ្នកក្រនេះចិត្តណាស់ពេលខ្លះខ្លួនឯងទោះតែអត់សោះហ្មងចាស់ទោះតែអត់ហ្មងបានអត់សងលុយគេហើយអត់សោះហ្នឹងមិនមែននៅឲ្យគេមើលមុខទៀតពេលខ្លះចាក់សោទ្វារផ្ទះចោតនាំកូននាំអីទៅនៅថៃហើយនាំកូននាំអីទៅនៅថៃបើអាចមានលទ្ធភាពសងអាចមានលទ្ធភាពសងលក់នេះលក់នោះសងហើយអញ្ចឹងអានឹងចរិតរឹកពីអ្នកក្រីក្រដែលខ្ញុំធ្លាប់បានជួបអ៊ំពូមីលោកតាលោកយាយពេលខ្លះយើងគិតថាប្រជាពលរដ្ឋគាត់ខ្ជិលគាត់ច្រអូសគាត់គ្មានលុយសងដោយសារប្រជាពលរដ្ឋប៉ុន្តែយើងត្រូវដឹងថាអំពីការប្រឈមពលរដ្ឋក្រីក្រដែលគាត់ខិតខំរកកន្លងមកហ្នឹងហើយអញ្ចឹងអានឹងគួរណាស់តែរដ្ឋាភិបាលគិតអំពីចំណុចហ្នឹងហើយប្រជាពលរដ្ឋក្រីក្រនេះធ្វើបុណ្យច្រើនណាស់អញ្ចឹងរឿងសងត្រូវតែសងក៏ប៉ុន្តែបើសិនជារដ្ឋាភិបាលគិតគូរពន្យាពេលក្នុងការសងលុយធនាគារក្នុងកំឡុងពេលបញ្ហាកូវីដនេះខ្ញុំជឿជាក់ថាពលរដ្ឋប្រកាសជាអបអរសាទរក្នុងស្នាដៃរបស់រដ្ឋាភិបាលរាល់ថ្ងៃនេះហើយចា៎អរគុណកញ្ញាសិនច័ន្ទពៅរឹតណាស់នេះតែពេលអ្វីដែលកញ្ញារៀបរាប់អំពីសុកទុកអំពីការគ្រប់គ្រងសហគមន៍មូលដ្ឋានរបស់កញ្ញាស្ដាប់ទៅមិនមែនត្រឹមតែតំណែងជាមេឃុំចៅសង្កាត់នោះទេអាចជាតំណែងអ្នកគ្រប់គ្រងប្រទេសមួយបានផងព្រោះដឹងរឿងនេះច្រើនមែនតើខ្ញុំធ្លាប់មានរឿងមួយដែលអ្នកដែលដឹងរឿងកិច្ចការងារច្រើនហើយមិនបានធ្វើការងារនេះវាគួរឲ្យស្ដាយកាលខ្ញុំនៅប្រទេសកម្ពុជាគឺខ្ញុំមានជាងកាត់សក់របស់ខ្ញុំមួយដែលលោកដឹងរឿងច្រើនណាស់ហើយខ្ញុំសូមបើកវងកញ្ចក់តូចបន្តិចចោះដើម្បីបន្ធូរស្ថានភាពនេះបន្តិចជាងកាត់សក់ខ្ញុំហ្នឹងគឺនៅពេលដែលនិយាយពីរឿងបញ្ហាស្រុកទេសបញ្ហាដឹកនាំប្រទេសបញ្ហាអីហ្នឹងគឺលោកដឹងទាំងអស់គឺថាការដឹកនាំនឹងមិនត្រូវទេប្រជាពលរដ្ឋនឹងរដ្ឋាភិបាលគួរគិតគូរអញ្ចេះគឺគំនិតរបស់គាត់នឹងគឺស្មើលើសនឹងនាយករដ្ឋមន្ត្រីទៅទៀតដែលពេលខ្លះខ្ញុំនិយាយលេងជាមួយគាត់ថាគួរឲ្យសោកស្ដាយមែនទែនដែលអ្នកដែលមានសមត្ថភាពអាចធ្វើជានាយករដ្ឋមន្ត្រីបានអាឡ័យទៅលវយលវលកាន់កន្ត្រៃកាត់សក់នេះដែលធ្វើឲ្យពួកពេលខ្លះគាត់សើចខ្ញុំថានិយាយដូចជាលើកឲ្យគាត់ខ្ពស់ពេកក៏ប៉ុន្តែចំពោះអ្វីដែលកញ្ញាលើកឡើងនេះគឺស្រដៀងគ្នានឹងគំនិតបានល្អប៉ុន្តែសោកស្ដាយដែលគេដកតំណែងអស់ទៅមិនអាចបំរើរាជបានឥឡូវសំណួរចុងក្រោយរបស់ខ្ញុំកញ្ញាគឺតកតងនឹងការដែលជាការពិតនៅពេលដែលគេរំលាយគណៈបកសង្គ្រោះជាតិចោលកញ្ញានិងក្រុមមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសរបស់គណៈបកប្រឆាំងនឹងគឺមាន 5,700 នាក់ដែលប្រជាពលរដ្ឋ3លាននាក់ឯណោះដែលបោះឆ្នោត3លាននាក់ជាងគឺស្មើនឹងពាក់កណ្ដាលចំនួននៃអ្នកដែលចេញទៅបោះឆ្នោតកាលពីឆ្នាំ2017ខែមិថុនានោះទៅហើយដូច្នេះ
េះក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់នោះគឺបាត់ឱកាសនៅក្នុងការបម្រើរាជបើទោះបីជាពួកគាត់មកពេលនេះសំបីតែកញ្ញាខ្លួនកញ្ញាផ្ទាល់ក៏ប្រើពាក្យថាអតីតៈនៃគណៈបក្សសង្គ្រោះជាតិក៏ដោយប៉ុន្តែនៅក្នុងក្រសែភ្នែកនៃសហគមន៍អន្តរជាតិជាពិសេសសហគមន៍អឺរ៉ុបសហភាពអឺរ៉ុបហ្នឹងគេនៅតែគិតថាគណៈបក្សសង្គ្រោះជាតិហ្នឹងគឺការរំលាយហ្នឹងមិនត្រឹមត្រូវមិនស្របច្បាប់ទេដែលរហូតមកដល់ពេលនេះគឺគេគិតនឹងដកការអនុគ្រោះពន្ធ 20% ហ្នឹងក៏ដោយសារតែដើមចមនៃការរំលាយគណៈបក្សសង្គ្រោះជាតិការដកហូតតំណែងមន្ត្រីក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់នោះដែរតើមកដល់ពេលនេះនៅក្នុងកសែភ្នែកសហគមន៍អន្តរជាតិហ្នឹងគឺគេគិតថាគណៈបក្សសង្គ្រោះជាតិភាពស្របច្បាប់នៃចៅសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់ទាំង 5,007 នាក់ដែលប្រជាពលរដ្ឋបោះឆ្នោតសម្រាប់អាណត្តិ5ឆ្នាំពី2017ដល់2012ហ្នឹង2022ហ្នឹងនៅមានសុពលភាពនៅឡើយទេបានជាគេឲ្យស្ដារឡើងវិញឲ្យកែឡើងវិញឲ្យពួកគាត់មានការងារនឹងឡើងវិញដើម្បីជាធ្នូនឹងការមិនដក EBA 20%កញ្ញាឥឡូវនេះពេលវេលានៃការដក EBA នេះជិតដល់ទៅហើយនៅសល់តែ7សប្តាហ៍ទៀតទេ12ខែសីហាគេនឹងដកហើយហើយកញ្ញាប្រហែលជាបានជ្រាបតាមរយៈការផ្សាយរបស់ស៊ីសេរីដែរដែរខាងសមាគមរោងចក្រកាត់ដេរនឹងសរសេរលិខិតពីសារឲ្យនៅក្នុងខែមិថុនានឹងសុំឲ្យ EU នឹងពយាពេលទៅព្រោះពិបាកខ្លាំងណាស់កុំឲ្យដកតែ EU ឆ្លើយទាំងពីរសារទៅហើយថានៅតែរសារចំហដដាលតតែស្ដារប្រជាធិបតេយ្យឡើងវិញឲ្យជាក់ស្ដែងឲ្យពិតប្រាកដទើបគេឲ្យពេញវិញតើចំពោះកញ្ញាជាចៅសង្កាត់ហ្នឹងថាតើគួរតែមានសារអីសម្រាប់ទៅរដ្ឋាភិបាលហើយថាគួរធ្វើយ៉ាងម៉េចដើម្បីឲ្យមានដំណោះស្រាយសម្រាប់ប្រជាពលរដ្ឋនៅមូលដ្ឋាននេះចាសម្រាប់ខ្ញុំក្នុងនាមជាប្រជាពលរដ្ឋធម្មតាសោមួយដែលសំខាន់សម្រាប់ដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹងគឺនៅលើគណៈបព្វជិជនចាគឺនៅលើសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺនៅលើសម្ដេចបើសម្ដេចចង់បើចាឲ្យមានប្រជាពលរដ្ឋរីករាយក្នុងការបម្រើក្នុងការដឹកនាំរបស់សម្ដេចជាង30ឆ្នាំហ្នឹងសម្ដេចគួរតែចាក់សោនឹងដោយដៃខ្លួនឯងចាក់សោនឹងដោយដៃខ្លួនឯងពេលនោះអ្វីៗនឹងអាចដោះស្រាយគ្នាបានពីព្រោះវិបត្តិនយោបាយនេះគឺជាបញ្ហាធ្ងន់ធ្ងរណាស់សម្រាប់សង្គមជាតិយើងហើយមិនមែនតែខ្ញុំដែលជាអតីតគណៈបកសង្គ្រោះជាតិទេហើយមិនមែនខ្ញុំនិយាយបែបនេះដើម្បីចង់បានទៅធ្វើជាចៅសង្កាត់ទេចៅសង្កាត់មកអាណត្តិសម្រាប់ខ្ញុំបើខ្ញុំបានធ្វើគឺវាគ្រប់គ្រាន់ហើយព្រោះវានៅហត់ណាស់វានៅហត់ណាស់យើងត្រូវចែករំលែកឲ្យអ្នកដទៃទៅដឹកនាំវិញម្ដងអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋក៏អ្វីដែលខ្ញុំយល់អ្វីដែលខ្ញុំដឹងនេះពេលកន្លងមកបើសិនជាសម្ដេចមានឆន្ទៈក្នុងការដោះស្រាយវិបត្តិទាំងអស់ហ្នឹងមានឆន្ទៈក្នុងការដោះស្រាយបញ្ហាសេដ្ឋកិច្ចកម្ពុជាហ្នឹងគឺមានតែសម្ដេចខ្លួនឯងទេក៏ដូចជាគណៈបព្វជិជនទេដែលជាអ្នកសម្រេចជោគវាសនាអនាគតក្នុងការផ្ដាច់ ABA ឬមួយក៏យ៉ាងដូចម្ដេចតែប្រជាពលរដ្ឋគ្រាន់តែសម្លឹងមើលទេក៏ប៉ុន្តែមិនមែនមានន័យថាក្នុងប្រជាពលរដ្ឋលោកមិនដឹងថាទង្វើអ្វីដែលត្រឹមត្រូវទង្វើអ្វីដែលមិនត្រឹមត្រូវទេសម្រាប់ខ្ញុំខ្ញុំគិតបែបហ្នឹងក៏ប៉ុន្តែក្នុងនាមយើងប្រជាពលរដ្ឋក៏យើងត្រូវតែនិយាយក៏យើងត្រូវតែរិះគន់ផងដែរដើម្បីឲ្យលោកបានដឹងបើសិនជាយើងអត់និយាយយើងអត់រិះគន់ទេលោកស្ដាប់តែមន្ត្រីរបស់គាត់ថ្នាក់មូលដ្ឋានល្អល្អស្ដាប់តែរបាយការណ៍អីទាំងអស់ហ្នឹងធ្វើឲ្យគាត់ដើរក្នុងផ្លូវខុសកណ្ណាដើរក្នុងផ្លូវខុសគឺមិនមែនលំបាក់តែប្រជាពលរដ្ឋទេសូម្បីតែគណៈបព្វជិជននិងបាត់សម្លេងគ្រប់គ្រងយើងឃើញឲ្យការបោះឆ្នោតកន្លងមកគណៈបព្វជិជនបាត់សម្លេងខ្លាំងមែនទែននៅបាត់ដបងគណៈបព្វជិជនធ្លាប់បានមេឃុំ102ឃុំសង្កាត់ពេញឆ្នាំ2017គណៈបព្វជិជនបាត់មេឃុំ49ឃុំសង្កាត់មកលើគណៈបសុង្គ្រោះជាតិនៅក្រុងបាត់ដបងគណៈបព្វជិជនបាត់8សង្កាត់មកគណៈបសុង្គ្រោះជាតិអាហ្នឹងឯងដោយសារអត់បានយកចិត្តទុកដាក់ក្នុងការស្ដាប់ប្រជាពលរដ្ឋក្នុងការស្ដាប់មន្ត្រីល្អល្អដែលបានផ្ដល់អនុសាសន៍អញ្ចឹងខ្ញុំជឿជាក់ថាបើសិនជាមន្ត្រីនៅមូលដ្ឋានគាត់ហ៊ានផ្ដល់អនុសាសន៍ទៅដល់គណៈបព្វជិជនពួកគាត់ផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលផងគាត់ខ្ញុំជឿជាក់ថាលទ្ធផលអត់ដូចឆ្នាំ2017ឯងអញ្ចឹងបច្ចុប្បន្នខ្ញុំមិនមែនជាគណៈបក្សសង្គ្រោះជាតិទេព្រោះគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយឯងទោះបីក្នុងបេះដូងផងខ្ញុំស្រឡាញ់ចង់ឲ្យមានសង្គ្រោះជាតិឡើងវិញប្រកួតប្រជែងដោយស្មើភាពយុត្តិធម៌ត្រឹមត្រូវនៅពេលខាងមុខក៏ដោយក៏ប៉ុន្តែខ្ញុំយកពេលនេះអំពាវនាវសូមឲ្យរដ្ឋាភិបាលស្ដាប់សំឡេងអ្នកដែលរិះគន់ស្ដាប់សំឡេងអ្នកបញ្ចេញនៅអ្វីណាដែលជាទង្វើខ្វះខាតរបស់រដ្ឋាភិបាលនៅតាមបណ្ដាញសង្គមផងមិនបាច់ចាំទៅស្រាវជ្រាវចោះសួរបញ្ហាដល់ប្រជាពលរដ្ឋនេះស្ដាប់ការបញ្ចេញនៅក្នុងបណ្ដាញសង្គមឬមួយក៏សារព័ត៌មាននានាឬមួយក៏ដូចជាវិទ្យុអាស៊ីសេរីវិទ្យុផ្សេងៗដែលគេបញ្ចេញនៅតាមរយៈខមមិនហ្នឹងទៅជា
ការពិតណាស់សម្រាប់ខ្ញុំដែលបានទទួលបានសម្លេងជាចៅសង្កាត់នៅឆ្នាំ2017ខ្ញុំមិនដែលសូវបានទៅស្ដាប់ការសរសើរការលើកជើងទាំងអស់ហ្នឹងទេតែខ្ញុំទៅរកបញ្ហាខ្ញុំទៅស្ដាប់នៅបញ្ហារបស់ប្រជាពលរដ្ឋអាហ្នឹងឯងដែលជាលទ្ធផលទទួលបាននៅសង្កាត់អូចាទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋយ៉ាងច្រើនលើលុបអញ្ចឹងសម្រាប់ខ្ញុំមិនមែនប្រកួតប្រជែងត្រឹមតែចង់ឈ្នះខ្សែក្រវ៉ាត់មេឃុំចៅសង្កាត់តំណែងអស់ហ្នឹងទេតែអ្វីដែលខ្ញុំប្រកួតប្រជែងផងដែរនោះបើសិនជាអ្វីណាដែលខ្ញុំរិះគន់ទៅនិយាយទៅរដ្ឋាភិបាលធ្វើតាមគណៈបកប្រជាជននឹងទទួលបានជ័យជំនះខ្លួនឯងសម្រាប់ខ្ញុំគឺអត់បញ្ហាចាអត់បញ្ហាអរគុណកញ្ញាណាស់គឺជាសម្ដីរបស់អ្នកដែលគេធ្វើបាបហើយក៏នៅតែញញឹមស្រស់នឹងឲ្យជាអនុសាសន៍ឲ្យតែបានប្រយោជន៍ដល់ប្រជាពលរដ្ឋសហគមន៍គឺជាការចង់បានទៅតាមអ្វីដែលជាអ្នកតំណាងឲ្យសហគមន៍ទៅហើយឥឡូវនេះខ្ញុំអស់ដែលថាពេលវេលាយើងត្រឹមប៉ុណ្ណេះខ្ញុំសូមជម្រាបលាកញ្ញាសិនច័ន្ទពៅរសិទ្ធប៉ុណ្ណេះសិនយើងនឹងជួបគ្នានៅគ្រាបន្តហើយសូមជម្រាបលោកអ្នកនាងដែលកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីផងកញ្ញាសិនច័ន្ទពៅរសិទ្ធគឺជាចៅសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅឯសង្កាត់អូចានៅឯក្រុងបាត់ដំបងហើយខ្ញុំបាទសូមជម្រាបលាកញ្ញាត្រឹមប៉ុណ្ណេះបាទសូមអរគុណចាសូមជម្រាបលាសូមជម្រាបលាអ៊ំពូមីងបងប្អូនទាំងអស់គ្នារដ្ឋាភិបាលលោកហ៊ុនសែនសម្រេចអនុវត្តកម្មវិធីផ្តល់សាច់ប្រាក់ជូនពលរដ្ឋក្រីក្រនិងងាយរងគ្រោះដោយសារជំងឺ COVID-19 កាលពីថ្ងៃទី24ខែមិថុនាគ្រួសារនីមួយៗទទួលបានថវិកាផ្សេងផ្សេងគ្នាទៅតាមលក្ខខណ្ឌដែលរដ្ឋាភិបាលបានកំណត់ប៉ុន្តែអ្នកក្រីក្រនៅភ្នំពេញទទួលបានថវិកាច្រើនជាងអ្នកក្រីក្រនៅទីជនបទមន្ត្រីសង្គមស៊ីវិលរីគុណថាថវិការដ្ឋផ្ដល់ឲ្យពលរដ្ឋនេះនៅមានតិចតួចណាស់បើធៀបទៅនឹងទំហំចំណាយរបស់ពលរដ្ឋបាទអ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះរដ្ឋាភិបាលប្រកាសថាពលរដ្ឋក្រីក្រដែលត្រូវទទួលបានការឧបត្ថម្ភជាសាច់ប្រាក់នេះមានចំនួនជាង 560,000 គ្រួសារក្នុងនោះចែកចេញជាអ្នកទីទាល់ក្រឬក៏ក្រីក្រកម្រិត1និងអ្នកក្រឬក៏ក្រកម្រិត2រដ្ឋាភិបាលបានកំណត់ថាគ្រួសារក្រីក្រកម្រិត1នៅតាមទីប្រជុំជនក្នុងរាជធានីភ្នំពេញទទួលបានថវិកា120,000រៀលឬស្មើ30ដុល្លារបូកបន្ថែម52,000រៀលឬក៏13ដុល្លារបន្ថែមទៀតសម្រាប់សមាជិកគ្រួសារម្នាក់ម្នាក់ហើយបូកបន្ថែម40,000រៀលឬ10ដុល្លារទៀតសម្រាប់សមាជិកគ្រួសារដែលជាកុមារក្រោមអាយុ5ឆ្នាំជាជនមានពិការភាពជនចាស់ជរាដែលមានអាយុចាប់ពី60ឆ្នាំឡើងនិងអ្នកមានផ្ទុកមេរោគអេដចំណែកអ្នកកាន់បានក្រីក្រកម្រិត2វិញក្នុងមួយគ្រួសារទទួលបានប្រាក់ឧបត្ថម្ភ120,000រៀលឬក៏30ដុល្លារដែរបូកបន្ថែម36,000រៀលឬក៏9ដុល្លារសម្រាប់សមាជិកម្នាក់និងបូកថែម28,000រៀលទៀតឬក៏7ដុល្លារសម្រាប់សមាជិកនៅក្នុងគ្រួសារដែលជាកុមារអាយុក្រោម5ឆ្នាំជនមានពិការភាពជនចាស់ជរាចាប់ពីអាយុ60ឆ្នាំឡើងទៅនិងអ្នកផ្ទុកមេរោគអេដរីឯតំបន់ជនបទវិញគ្រួសារក្រីក្រកម្រិត1ទទួលបាន80,000រៀលឬក៏20ដុល្លារបូកថែម24,000រៀលឬក៏6ដុល្លារសម្រាប់សមាជិកម្នាក់និងបូកថែម24,000រៀលឬក៏6ដុល្លារទៀតសម្រាប់សមាជិកគ្រួសារដែលជាកុមារអាយុក្រោម5ឆ្នាំជនមានពិការភាពជនចាស់ជរាអាយុចាប់ពី60ឆ្នាំឡើងទៅនិងអ្នកផ្ទុកមេរោគអេដចំពោះគ្រួសារក្រីក្រកម្រិត2ទទួលបាន80,000រៀលឬក៏20ដុល្លារដែរបូកថែមនឹង16,000រៀលឬក៏4ដុល្លារសម្រាប់សមាជិកម្នាក់និងបន្ថែម16,000រៀលឬក៏4ដុល្លារទៀតសម្រាប់សមាជិកគ្រួសារដែលជាកុមារអាយុក្រោម5ឆ្នាំជនមានពិការភាពជនចាស់ជរាអាយុចាប់ពី60ឆ្នាំឡើងទៅនិងអ្នកផ្ទុកមេរោគអេដរដ្ឋាភិបាលគ្រោងផ្តល់ប្រាក់ឧបត្ថម្ភនេះក្នុងរយៈពេល2ខែម្ដងដោយជុំទី1ធ្វើសម្រាប់ខែមិថុនានិងខែកក្កដាដោយបើកឲ្យប្រជាពលរដ្ឋក្រីក្រតាមធនាគារវិញនៅសប្តាហ៍ទី4នៃខែនីមួយៗបើទោះជាបែបនេះក្តីប្រសិនបើផលប៉ះពាល់នៃជំងឺ COVID-19 បានធូរស្បើយនោះរដ្ឋាភិបាលនឹងបញ្ឈប់កម្មវិធីនេះហើយបង្វែរថវិកាទៅលើការស្ដារនិងការជំរុញកំណើនសេដ្ឋកិច្ចជាតិវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្នុងពិធីប្រកាសអនុវត្តកម្មវិធីផ្តល់ប្រាក់ឧបត្ថម្ភនេះកាលពីថ្ងៃទី24ខែមិថុនាថារដ្ឋាភិបាលហ៊ាននិយាយគឺហ៊ានធ្វើដោយក្នុងមួយខែត្រូវចំណាយអស់ថវិកាប្រមាណ25លានដុល្លារអាមេរិកបើទោះជាយ៉ាងណាលោកហ៊ុនសែននិយាយច្រំដាលថាពលរដ្ឋមិនត្រូវមានទម្លាប់ពឹងផ្អែកទៅលើប្រាក់ឧបត្ថម្ភរបស់រដ្ឋាភិបាលឡើយខ្ញុំក៏សូមគូសរំលឹកផងដែរថាកម្មវិធីផ្តល់ប្រាក់ឧបត្ថម្ភជូនដល់គ្រួសារក្រីក្រគឺត្រូវបានរៀបចំឡើងក្នុងគោលដៅជួយសម្របសម្រួលដោះស្រាយការលំបាករបស់ប្រជាជនក្នុងរយៈពេលដែលបងប្អូនទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរពីជំងឺ Covid ប៉ុន្តែយើងក៏ត្រូវជៀសវាងឲ្យបានផងដែរនៅការបង្កើតនៅទម្លាប់រស់នៅដោយពឹងផ្អែកទាំងស្រុកទៅលើប្រាក់ឧបត្ថម្ភពីសំណាក់រាជរដ្ឋាភិបាល
លោកហ៊ុនសែនក៏បានបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធបន្តស្រង់ទិន្នន័យប្រជាពលរដ្ឋក្រីក្របន្តទៅទៀតដោយលោកអះអាងថារដ្ឋាភិបាលត្រៀមចំណាយពី30លានទៅ50លានដុល្លារបន្ថែមទៀតដើម្បីធានាថាគ្មានពលរដ្ឋណាម្នាក់ស្លាប់ដោយសារតែការអត់ឃ្លាននោះឡើយប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពើថ្លែងថារដ្ឋាភិបាលគួរតែផ្ដល់ថវិកានេះតាំងពីខែមិនិនាមកម្ល៉េះព្រោះពលរដ្ឋជួបការលំបាកជាច្រើនខែមកហើយម្យ៉ាងវិញទៀតលោកថាថវិកានេះអាចគ្រាន់បើជាងអត់បន្តិចតែក៏មិនអាចគ្រប់គ្រាន់សម្រាប់ការចាយវាយហូបចុកប្រចាំខែរបស់ពលរដ្ឋដែរលោកថាថវិកាដែលអាចគ្រប់គ្រាន់សម្រាប់ការចំណាយហូបចុកនិងស្នាក់នៅប្រចាំខែរបស់អ្នកនៅរាជធានីភ្នំពេញនោះគឺប្រហែលជា300ដុល្លារចំណាយអ្នកនៅជនបទយ៉ាងហោចណាស់ក៏ត្រឹម190ដុល្លារដែរលោកវ៉ាន់ពើសង្កត់ធ្ងន់ថាពលរដ្ឋខ្មែរមិនមានទម្លាប់រស់នៅពឹងផ្អែកលើការឧបត្ថម្ភរបស់រដ្ឋាភិបាលនោះឡើយហើយលោកជឿថាការផ្ដល់ថវិកាបន្តិចបន្តួចស្ទួយស្ដាងនេះក៏មិនអាចធ្វើឲ្យពលរដ្ឋលះបង់ការខិតខំធ្វើការរបស់ពួកគាត់ដែរប្រទេសកម្ពុជាយើងមិនដូចសហរដ្ឋអាមេរិកមិនដូចសហគមន៍អឺរ៉ុបអីគេពលរដ្ឋគេអត់ការងារធ្វើគេឧបត្ថម្ភធនរយៈពេល6ខែទៅ1ឆ្នាំទេតឡោមកពលរដ្ឋខ្មែរគឺរស់នៅពឹងផ្អែកទៅលើការខិតខំប្រឹងប្រែងស្វែងរកការងារនិងការរកប្រាក់ចំណូលដោយខ្លួនឯងមិនមានអ្នកណាជួយឧបត្ថម្ភធនគាត់សម្រាប់នៅពេលដែលគាត់អត់ការងារធ្វើនោះទេបាទមន្ត្រីសង្គមស៊ីវិលរូបនេះវាយតម្លៃថាពលរដ្ឋខ្មែរនៅបន្តរងគ្រោះនិងរស់នៅក្នុងស្ថានភាពលំបាករយៈពេលវែងទោះជាជំងឺ COVID-19 បានធូរស្បើយក៏ដោយដូច្នេះលោកអំពីវនេះដល់រដ្ឋាភិបាលឲ្យផ្ដល់ប្រាក់ឧបត្ថម្ភដល់ពលរដ្ឋក្រីក្រឲ្យបានច្រើនគ្រួសារជាងនេះនិងបន្តផ្ដល់ពួកគេរយៈពេលច្រើនខែតទៅមុខទៀតស្របគ្នានេះដែរប្រទេសអូស្ត្រាលីនិងអាល្លឺម៉ង់ថាគេសាទរជួយគាំទ្រនិងហៅវិធានការនេះថាជាកម្មវិធីប្រវត្តិសាស្ត្រនៃការផ្ទេរសាច់ប្រាក់ដល់គ្រួសារក្រីក្រប្រទេសទាំងពីរថានឹងជួយគាំទ្រតទៅទៀតបន្ទាប់ពីបានផ្ដល់ជំនួយជាច្រើនលានដុល្លារនៅក្នុងរយៈពេលជាង10ឆ្នាំកន្លងទៅនេះក្នុងការកំណត់អត្តសញ្ញាណគ្រួសារក្រីក្ររយៈពេលជាង10ឆ្នាំកន្លងមកហើយតាមរយៈជំនួយអភិវឌ្ឍរបស់ប្រទេសទាំងពីរធនាគារពិភពលោកព្យាករណ៍កាលពីពេលថ្មីៗនេះថាពលរដ្ឋខ្មែរជិត2លាននាក់នឹងធ្លាក់ខ្លួនក្រីក្រដោយសារតែវិបត្តិជំងឺ COVID-19 នៅក្នុងឆ្នាំ2020នេះធ្វើឲ្យចំនួនអ្នកក្រីក្រនៅកម្ពុជានឹងកើនឡើងដល់4លាននាក់នៅក្នុងចំណោមពលរដ្ឋសរុបជាង15លាននាក់ធនាគារពិភពលោកវាយតម្លៃថាហេតុការណ៍នេះនឹងធ្វើឲ្យការអភិវឌ្ឍនៅកម្ពុជារយៈពេល30ឆ្នាំកន្លងទៅនេះត្រូវរងការគំរាមកំហែងខ្លាំងបំផុតដោយជំរុញឲ្យកម្ពុជាងាកទៅខ្ចីបំណុលបរទេសបន្ថែមទៀតនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងតំណាងសហជីពកម្មករយល់ស្របគ្នាថាសមាគមថកែរោងចក្រកាត់ដេរនៅកម្ពុជាឬហៅកាត់ថាជីម៉ាក់លំមំដល់ពេលដែលហ៊ាននិយាយការពិតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាអ្នកធ្វើឲ្យបាត់បង់ EBA 20% នោះពួកគាត់ឲ្យជាយោបល់ថាជីម៉ាក់គួរសរសេរលិខិតទៅលោកហ៊ុនសែនឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីកុំឲ្យបាត់ EBA ជាជាងសរសេរទៅសហភាពអឺរ៉ុបដែលមិនមែនជាអ្នកធ្វើឲ្យបាត់បង់ការអនុគ្រោះពន្ធនេះបាទលោកមុនរ៉េតរាយការណ៍អំពីរឿងនេះប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីតំណាងសហជីពកម្មករទាំងនេះធ្វើឡើងក្រោយសមាគមថកែរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់នៅតែបន្តសរសេរលិខិតមិនជោគជ័យម្ដងហើយម្ដងទៀតទៅអង្គការសហភាពអឺរ៉ុបឲ្យពន្យាការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA ពីកម្ពុជាការសរសេរទៅមិនចំគោលដៅបែបនេះត្រូវបាននាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនតូឡាថាជាការអេះមិនចំរមាស់ឬក៏ដាក់ថ្នាំមិនត្រូវមុខរបួសលោកសង្កត់ធ្ងន់ថាការដែលសហភាពអឺរ៉ុបសម្រេចដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% ពីកម្ពុជានេះគឺដោយសារតែរដ្ឋាភិបាលសពថ្ងៃដែលដឹកនាំដោយគណៈបកកាន់អំណាចនិងមានលោកហ៊ុនសានជាប្រធានរំលាយគណៈបកប្រឆាំងរំលោភសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិការងារជាប្រព័ន្ធដូចមាននៅក្នុងរបាយការណ៍របស់គណៈកម្មការអឺរ៉ុបខាងវិស័យឯកជនទាំងជីម៉ាក់ក៏ដោយខាងអីក៏ដោយគឺគួរបន្ថែមពីលើនៃការស្នើទៅសហភាពអឺរ៉ុបនឹងខ្ញុំគិតថាដើម្បីឲ្យមានប្រសិទ្ធភាពបំផុតនោះគឺស្នើទៅរដ្ឋាភិបាលកម្ពុជាឲ្យដោះស្រាយនៅបញ្ហាទាំងឡាយដែលសហគមន៍អឺរ៉ុបបានរកឃើញឬបានកំណត់នឹងឯងអ្វីដែលគណៈកម្មការអឺរ៉ុបបានកំណត់នោះគឺឲ្យរបបក្រុងភ្នំពេញស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យប្រសើរឡើងវិញបើមិនចង់បាត់ការអនុគ្រោះពន្ធ 20% នេះទេរឿងនេះមិនមែនសមាគមថកែរោងចក្រមិនដឹងនោះដែរប្រធានសហភាពសហជីពកម្ពុជាលោករងឈុនថាជីម៉ាក់អាចរងឥទ្ធិពលអ្វីមួយដែលធ្វើឲ្យស្ថាប័ននេះនៅតែគ្មានភាពក្លាហានមិនហ៊ាននិយាយការពិតប្រាប់ទៅរដ្ឋាភិបាលកម្ពុជាត្រង់ៗគឺឲ្យកែលម្អសិទ្ធិមនុស្សឡើងវិញ
ែបែរជានៅតែបន្តសរសេរលិខិតទៅអ្នកដែលមិនមែនធ្វើឲ្យបាត់ EBA នេះទៅវិញការសរសេរលិខិតខុសគោលដៅនេះលោករងឈុនថាមិនត្រឹមតែគ្មានប្រសិទ្ធភាពប៉ុណ្ណោះទេគឺខាតពេលឥតប្រយោជន៍ជីម៉ាក់ហ្នឹងសរសេរទៅសហភាពអឺរ៉ុបម្ដងហើយម្ដងទៀតប៉ុន្តែអ្វីដែលជីម៉ាក់មិនសរសេរដាក់មករដ្ឋាភិបាលដោយសារជីម៉ាក់ដូចមិនមានសេចក្តីក្លាហានក្នុងការសរសេរមករាជរដ្ឋាភិបាលកម្ពុជាប៉ុន្តែវាអត់មានរឿងអ្វីដែលត្រូវភ័យខ្លាចត្រូវតែនាំគ្នាសរសេរទៅសំណើតើយើងមានអីស្នើសុំឲ្យរដ្ឋាភិបាលធ្វើការកែលម្អទៅករណីរឿងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យតំណាងសហជីពកម្មករឯករាជ្យឯទៀតក៏យល់ស្របនឹងការអេះមិនចំរមាស់របស់ថៅកែរោងចក្រនេះដែរប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថាជីម៉ាក់ដឹងរឿងនេះក៏ប៉ុន្តែមិនហ៊ានថ្លែងការជាសាធារណៈថារដ្ឋាភិបាលកម្ពុជាជាអ្នកធ្វើឲ្យបាត់បង់ការអនុគ្រោះពន្ធមួយផ្នែកនេះនោះទេទើបសរសេរលិខិតទៅតែខាងសហភាពអឺរ៉ុបបែបនេះពួកខ្ញុំផ្ទាល់ខ្ញុំគិតថាជីម៉ាក់ដឹងច្បាស់ថាអាការដែលត្រៀមខ្លួនឬក៏ថានឹងដក 20% ហ្នឹងវាមិនមែនមកពី EU តែម្នាក់ទេវាបូកនឹងរដ្ឋាភិបាលនឹង EU ជាមួយគ្នាព្រោះកិច្ចព្រមព្រៀងពាណិជ្ជកម្មកិច្ចព្រមព្រៀង EBA ហ្នឹងជាកិច្ចព្រមព្រៀងរួមប៉ុន្តែខ្ញុំអាចនិយាយថាដោយសារតែខាងយុជកតែងតែមានសកម្មភាពទន់ភ្លន់នៅក្នុងការធ្វើការក្នុងស្រុកទាំងកាលគាត់មិនឈ្នះដែលធ្វើសេចក្តីថ្លែងការណ៍សាធារណៈការដែលសមាគមតកែរោងចក្រមិនធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈថារដ្ឋាភិបាលកម្ពុជាជាអ្នកធ្វើឲ្យបាត់ EBA 20% នេះក៏រងការរិះគន់ថាធ្វើឲ្យមានការភ័ន្តច្រឡំថាភាគីដែលធ្វើឲ្យខូចប្រយោជន៍កម្មករនេះមិនមែនជាភាគីរដ្ឋាភិបាលកម្ពុជាទៅវិញការនេះគឺវាស្របទៅនឹងជំហររបស់របបក្រុងភ្នំពេញដែលតែងតែទៅហោះនេះទៅលើគណៈបកប្រឆាំងឯណោះដែលថាជាអ្នកធ្វើឲ្យបាត់បង់ EBA បើទោះបីជាគណៈកម្មការអឺរ៉ុបរកឃើញថាបកប្រឆាំងជាជនរងគ្រោះក៏ដោយមន្ត្រីគណៈកម្មាធិការសិទ្ធិមនុស្សនៃរបបក្រុងភ្នំពេញនិងជាអ្នកណែនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីននៅតែព្យាយាមបិទបាំងកំហុសរបបក្រុងភ្នំពេញដោយទម្លាក់កំហុសទៅលើអង្គការសង្គមស៊ីវិលនិងបកប្រឆាំងថាជាអ្នកធ្វើឲ្យបាត់បង់ការអនុគ្រោះពន្ធមួយផ្នែកនេះហើយក្នុងនោះក៏មានក្រុមដែលមាននិន្នាការប្រឆាំងរួមទាំងសង្គមស៊ីវិលដែលមាននិន្នាការប្រឆាំងក៏បានសុំទៅ EU ឲ្យកាត់ផ្តាច់ទាំងស្រុងឲ្យបានឆាប់រហ័សដែរណាដោយមិនគិតពីសុខទុក្ខផលប្រយោជន៍របស់ប្រទេសជាតិនោះទេឲ្យតែសម្រេចមេត្តានយោបាយរបស់ខ្លួនឯងផ្ទុយពីអ្វីដែលមន្ត្រីរបបក្រុងភ្នំពេញនេះបានលើកឡើងអ្នកដែលមិនគិតពីសុខទុក្ខផលប្រយោជន៍ប្រទេសជាតិធ្វើយ៉ាងណាឲ្យតែសម្រេចមហិច្ឆតានយោបាយក្រាញអំណាចបានយូរតទៅទៀតនេះខាងមន្ត្រីបកប្រឆាំងនិងអ្នកវិភាគសង្គមថាខាងរបបលោកហ៊ុនសែននោះឯងដែលធ្វើដូច្នេះខាងតំណាងថកែរោងចក្រលោកខេនលូដែលជាអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់ឯណោះទៅវិញសារភាពថារឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនេះគឺជារឿងនយោបាយដែលមិនពាក់ព័ន្ធនឹងវិស័យឯកជនរបស់លោកនោះឡើយដូច្នេះហើយទើបលោកមិនសរសេរទៅរដ្ឋាភិបាលនោះយើងអត់មានតាក់ទងទៅនឹងនយោបាយទេយើងទុកបញ្ហាយោបាយឲ្យអ្នកយោបាយខាង EU ជាខាងដកអនុគ្រោះពន្ធឬក៏យើងអាចនិយាយថាគាត់បដិលផលប្រយោជន៍អនុគ្រោះពន្ធមិនចឹងអញ្ចឹងយើងសេទៅខាងដែលមានសិទ្ធិដកឬក៏មានសិទ្ធិបដិលសិទ្ធិនៅលើដៃខាង EU ឯងអត់មានឲ្យធ្វើឆ្ងល់ទេក្នុងខែមិថុនានេះសមាគមថៅកែរោងចក្រកាត់ដេរនៅកម្ពុជាបានសរសេរលិខិតចំនួន2លើកទៅសហភាពអឺរ៉ុបលើកទី1សរសេរទៅប្រធានគណៈកម្មការអឺរ៉ុបប្រធានសភាអឺរ៉ុបនិងតំណាងជាន់ខ្ពស់ផ្នែកគោលនយោបាយរបស់សហភាពអឺរ៉ុបលិខិតលើកទី1នោះគឺសរសេរកាលពីដើមខែមិថុនាមួយលើកទៀតគឺសរសេរកាលពីថ្ងៃទី22ខែមិថុនាលិខិតទាំងពីរលើកនេះគឺថៅកែរោងចក្រស្នើសុំឲ្យសហភាពអឺរ៉ុបពន្យារពេលដកការអនុគ្រោះពន្ធរហូតដល់ឆ្នាំក្រោយបើតាមលោកខេនលូលិខិតទី1នោះគឺបរាជ័យទៅហើយព្រោះខាងគណៈកម្មការអឺរ៉ុបគេមិនព្រមពន្យារពេលនោះទេដូច្នេះហើយបានជាលោកសរសេរលិខិតលើកទី2ទៀតជំនួយលិខិតទី2នេះមន្ត្រីផ្នែកព័ត៌មានពាណិជ្ជកម្មរបស់គណៈកម្មការអឺរ៉ុបគឺអ្នកស្រីខិនកាម៉ាលីណូស្កាបានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីយប់មិញថាគណៈកម្មការអឺរ៉ុបបានទទួលលិខិតនេះហើយនឹងគ្រោងឆ្លើយតបទៅជីម៉ាក់វិញក្នុងពេលឆាប់ៗខាងមុខនេះក៏ប៉ុន្តែអ្នកស្រីបានប្រាប់អាស៊ីសេរីបន្ថែមថាកូនសោគឺស្ថិតនៅលើដៃរបស់រដ្ឋាភិបាលកម្ពុជាពលគឺទាល់តែកម្ពុជាបង្ហាញឲ្យឃើញការខិតខំប្រឹងប្រែងជាដុំកំភួននៅក្នុងការកែលម្អស្ថានភាពសិទ្ធិមនុស្សជាពិសេសសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឲ្យបានពិតប្រាកដទៅប៉ុណ្ណោះទើបគណៈកម្មការអឺរ៉ុបអាចសាររើសេចក្តីសម្រេចរបស់ខ្លួនបានជំហររបស់គណៈកម្មការអឺរ៉ុបនៅពេលនេះគឺមិនខុសគ្នាពីជំហរមុនៗនោះទេហើយក៏មិនខុសគ្នាពីជំហរនៅពេលដែលឆ្លើយតបទៅនឹងលិខិតទី1នោះដែរ
ពលគឺបើលោកហ៊ុនសែនមិនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទេកម្ពុជានឹងបាត់បង់ EBA 20% នៅថ្ងៃទី12ខែសីហាជាកំហិតដោយពេលវេលាបាត់ EBA កាន់តែខិតជិតចូលមកដល់នេះលោករងឈុនថារឿងនេះប៉ះពាល់ធ្ងន់ធ្ងរដល់ប្រយោជន៍កម្មករដែលខាងសហជីពរបស់លោកនឹងសរសេរលិខិតដោយផ្ទាល់ទៅរដ្ឋាភិបាលកម្ពុជានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយដើម្បីឲ្យរដ្ឋាភិបាលស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញគឺស្ដារឲ្យបានល្អប្រសើរឲ្យបានដូចនៅមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីខែមិថុនាឆ្នាំ2017ដោយពេលនោះលោកបានចូលរួមរៀបចំការបោះឆ្នោតនោះដោយផ្ទាល់ក្នុងនាមលោកជាសមាជិកមួយរូបនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោជបនោះរបបក្រុងភ្នំពេញសល់ពេលតែ7សប្តាហ៍ទៀតប៉ុណ្ណោះដើម្បីស្ដារស្ថានភាពអាក្រក់នេះឲ្យទាន់មុនថ្ងៃកំណត់ចូលមកដល់